ហើយម៉ាក់គាត់យកតែ3នាក់នេះអូយដូចគ្នាបែកបាត់លោកអ៊ូលោកអ៊ូលោកអ៊ូដល់ជាលោកអ៊ូធ្វើស្អីទេទាំងទឹកទាំងភ្លើងទាំងទ្រព្យសម្បត្តិចាយដល់ជាតិទៀតក៏វាមិនអស់ដែរនឹករឿងនេះគួរចង់សើចផងបើសិនជាអស់តម្រាំពេលនោះកន្លែងពួកយើងហាក់ជាស្លាប់ទៅនិយាយជាមួយយុំរៀងបាត់ទៅហើយចោះរឿងកូនចាស់របស់យើងវាយ៉ាងម៉េចទៅយើងមិនខ្វល់ទេមិនតោះយើងទៅហ្មងទៅអីតោះThank you.